ដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអ្នកទាំងអស់គ្នាជួយចុច Subscribe រួចហើយចុចសញ្ញាកណ្ដឹងជាការស្រេចសូមអរគុណសួស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះបើមិនសោចមិនយកលុយទេគាត់អែមងសេវាតន់ចិត្តមកណាំប្រូអូរំភើចុយប្រូហើយចុយមើលថ្មញ៉ាប៉ែនេះសាហាវខប់សេរីហ្មងប្រូប្រូគុកទៅម៉េចប្រូហុយមេជាកាត់កាត់កាត់កូនជាមងាឃើញគុកទៅម៉េចប្រូអត់ដឹងហ៎អាអ្នកកាត់សក់នោះប៉ិតប្រសពរជាងមែនរោអាណាបាក់ថ្មិញដូចគ្នាឆុយម៉ែអេអាបាក់ថ្មិញមកឈុំម៉ែងុំបាក់ថ្មិញមុខដូចគ្នាទៀតប្រសពរជាងកាត់មែនអាប៉ែនេះអញ្ចឹងមិនគេហៅថានិស័យទេអ្នកអរគ្នាមានណាគេដូចខ្ញុំអត់ហើយសួរខ្ញុំដូចចាឯងហ្នឹងហើយចាឯងហ្នឹងមានអ្វីដូចខ្ញុំអត់ទៅតាមមិនថ្ងៃហ្នឹងខ្ញុំមើលរសិតជ្រុលពេកឡើងក្តៅភ្នែកក្តៅខ្លួនចៃម៉ាយអាស្អីគេរឿងសេចហ្នឹងអញយកសូវស្គាល់រឿងនោះសោះប្រចាំងនៅវល់ណារឿងតាឯងប្រចាំងនៅវល់ណានោះម៉ាបកាច់រឿងជប៉ុនរឿងអីដល់ពេលអញ្ចឹងទៅអត់ល្ងយផ្នែកឡើង3 4ផ្នត់ហើយហើយមុខតែចែចែងមើលរឿងជប៉ុនតាម្នាក់ឯងចង់អត់សុបាយទេមកទីអាសមោមកមើលបាន2នាក់អេហើយតែគេតារាណោះសុំតែរួមអត់ភ្លេងក៏រួមទៅកើតដែរអីដល់ឈប់បានឈប់ទៅអូនសុំអំតសែចាឯងហើយទោះរួមអត់ភ្លេងក៏ចាឯងរួមមានកាយវិការរស់រវើកដែរ